សម្ដេចតេជោហ៊ុនសែនអញ្ជើញចូលរួមក្នុងកម្មវិធីក្រុងពលីប៊ុំសួងនិងសម្ដែងសម្ដែងជាមួយនឹងក្រុមកាយងារថតខ្សែភាពយន្តរឿងភៀកកូនប្រោះក្រុងពលិព្រះច័ន្ទពេញបរមី ខ្សែភិយុនភ្នាក់ថ្នំរឿងគុនប្រុសក្រមពលឺប្រច័ន្ទពេញបរមីត្រូវបានប្ររពธ์ពិធីក្រុងពលីចម្រើនព្រះបរិទ្ធតាមទំនៀមទំលាប់ប្រពៃនៃព្រះពុទ្ធសាសនានៅព្រឹកថ្ងៃច័ន្ទខែមិគសិឆ្នាំឆ្លើត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី13ខែធ្នូឆ្នាំ2021ដើម្បីសូមសេចក្តីសុខសេចក្តីចម្រើនដល់អ្នកចូលរួមទាំងអស់ដែលជាកិច្ចចាប់ផ្ដើមដំណើរការផលិតខ្សែភិយុនភ្នាក់ថ្នំនេះជាផ្លូវការ ស <Gã> <Gã> ូមបញ្ជាក់ថាក្រោយទទួលបានការអនុញ្ញាតដល់គុកពស់ពីសំណាក់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាគណៈកម្មការបានជ្រើសរើសអ្នកនិពន្ធចំនួន5រូប ដើម្បីទីប្រជុំកែសម្រួលក្រុមសារអត្តបត្រនីពុនលខ័ណ្ឌវិស័យទៅជាអត្តបត្រនីពុនភៀយជនសរុបមានចំនួន44ភៀយស្មើនឹង653ឆាកបន្ទាប់ពីបញ្ចប់ការងារនេះគណៈកម្មការបានបង្កើតក្រុមការងារពិនិត្យកាយលម្អនិងបន្សាត់នឹងសិច្ចរឿងឲ្យស្របទៅនឹងបដិបត្តិសម័យកាលដើម្បីកដាប់ពីកតាប្រវត្តិសាស្ត្រនិងភូមិសាស្រ្ត ទូអះសំខាន់សំខាន់ពាក់ព័ន្ធក្រមការងារបានប្រឹក្សាយោបល់នៅក្នុងគណៈកម្មការដើម្បីជាការបំពេញនូវគង្វាក់ខាតនិងប្រសិទ្ធភាពក្នុងការអនុវត្តផលិតក្រមការងារគ្រប់គ្រងការផលិតបានចាត់សិក្សាពិនិត្យជ្រើសរើសទីតាំងសម្រាប់ថតចំនួន102ទីតាំងដែលស្ថិតក្នុងខេត្តកំពង់ធំកំពង់ចាមត្បូងឃ្មុំកំពង់ស្ពឺនិងរាជធានីព្រំពេញដើម្បីរៀបចំតបតែងបញ្ថាំជាទីតាំងថតឲ្យស្របនឹងបរិយាកាសស្ថានភាពភូមិសាស្ត្រនិងជីវភាពរស់នៅនៃសម័យកាលនោះ លើពីនេះយោងតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សំណេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគណៈកម្មការបានរៀបចំសាសង់បន្ទាយកោះថ្មបន្ទាយតបលុនណុលនិងតរ ਲੇ បិទ្ធនិងភូមិប្រជាជននៅមជ្ឈបណ្ឌលវឹកវើញបញ្ជាការដ្ឋានអង្គរៈភ្នំស្រង់ដែលសំណងទាំងនោះមិនត្រឹមតែសម្រាប់ថត់បំណត់ទេតែជាសំណងដែលមានលក្ខណៈរឹងមាំដើម្បីតុកជាទីតាំងប្រវត្តិសាស្ត្រក្នុងការសិក្សាស្រាវជ្រាវរបស់ស្ថាប័នកម្មបញ្ជាការដ្ឋានអង្គរៈនិងกองយុទ្ធពលខេមរៈភូមិមិត្តនៅពេលអនាគត វិធីក្រុងបលីតាមទំនៀមទំលាប់បានប្រព្រឹត្តទៅតាមកន្លងប្រពុទ្ធសាសនាដែលមានការចូលរួមបួងសួងសូមសិក្តីសុខសិក្តីចម្រើនពីម្ចាស់ទឹកម្ចាស់ដីនៅអ្នកគ្រប់ក្រុងទីកន្លែងបំពេញកាងងារបើដូចជាសិល្បៈកោសិល្បៈករណីជាតួសម្ដែងទាំងអស់ចាប់ដើមដំណើរការថតចាប់ពីពេលនេះតទៅទូបានជោគជ័យដែលមានការអញ្ជើញជីអធិបតីភាពទៅកំពុងពោះរបស់សម្តេចឯកឧត្តមខុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាាចកកម្ពុជាផងដែរបើតាមរបាយការណ៍របស់ឯកឧត្តមហឹមសុតិឆារ យុណភីរឿងកូនប្រុសក្រមពលឺប្រជាជនពេញបរមីបានឲ្យដឹងថាក្រុមការងារបានចុះទัวសម្ដែងសំខាន់ៗចំនួន103អ្នកទូប្រជាជនយ៉ាងតិច500អ្នកព្រមទាំងកងកម្លាំង500អ្នកផ្សេងទៀតដើម្បីជួយរកសំណែងក្នុងឈុតឆាកធំធំចំពោះឧបករណ៍បច្ចេកទេសថតមានការគ្រប់គ្រងពីលោកជំទាវហ៊ុនម៉ាណាអគ្គនាយកអគ្គនាយកដ្ឋានវិស័យនិងទទួលបាយ័នតាមផែនការងារផលិតរបស់គណៈកម្មការកាសផលិតភីយុនភីទាំង44ភីនេះប្រើពេលរយៈពេល12ខែគឡាស់យ៉ាងតិច លំការកាត់តតម្លើងរូបភាពនៅត្រូវបានបញ្ចប់មុនពាក់កណ្ដាលឆ្នាំ2023សម្តេចឯកជោបានរំលឹកថាកន្លងមកមានថ្នាក់ដឹកនាំក្រុមហ៊ុនផលិតកុន Hollywood បានមកស្នើសុំសម្តេចដើម្បីផលិតភាពយន្តភៀករឿងកុនប្រុសក្រមពលិរិយប្រជាជនពេជ្របរមីនេះរួចម្ដងហើយប៉ុន្តែសម្តេចមិនអនុញ្ញាតឲ្យផលិតនោះទេដោយសារតែมันអាចយល់បានស៊ីចម្រើដំណើរការសាច់រឿងប៉ັດក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសជាពិសេសតាក់ទងនឹងខ្សែជីវិតដ៏ជ្រាលជ្រៅក្នុងភាពជាស្ដេចស្ដេចរបស់លោកទាំងពីរតែម្ដង ទោះយ៉ាងណាសម្តេចនាយជោស្នះ donor អ្នកដឹកនាំរឿងក្នុងក្រមការងារផលិតបច្ចេកទេសទាំងអស់ត្រូវបន្តសិក្សាស្រាវជ្រាវឲ្យបានល្អល្អម្លំតាមទៀតព្រោះសាច់រឿងទាំងមូលផ្ដោតទៅលើប្រវត្តិសាស្ត្រប៉တ်ប៉ាត់របស់ប្រទេសគឺពលសំស្ប់ទៅនៅឲ្យដាច់ឡើកប៉တ်នៅក្នុងសម័យកាលនោះ បាតុភិជ្ជក្រុមសារទាំងស្រុងនៃផលិតភាពយូនីសម្ដេចឯកជវិតម្លៃថាអាចគ្របដណ្ដប់បាននៅដំណើររឿងនឹងក្រុមសារប៉ັດជាក់ស្ដែងបានត្រឹមតែប្រមាណ60%ក៏ដោយសូមបញ្ជាក់ថារឿងពុនប្រុសក្រុមពលិប្រចាំពេញបរមីដែលจัดទុកថាជាខ្សែភាពយន្តរឿងភាពខ្នាតធំដំបងបំផុតប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាដែលឆ្លក់បញ្ចាំងពីតថាភាពជាក់ស្ដែង ក្នុងសម័យកាលមួយដែលប្រទេសកម្ពុជាកំពុងរងវិន័យសកម្មដោយសារสงក្រាមកាប់សម្ラップក្នុងការបង្ហាញឲ្យឃើញពីសាច់ជីវិតនៃការដำเนินតស៊ូរបស់សម្ដេចតាជោហ៊ុនសែនក្នុងដំណើរសង្គ្រោះជីវិតមិត្តភូមិនិងរឿងរ៉ាវកູ້ជីវិតនៃសម្ដេចទាំង twe ផងដែរក្នុងគ្រាប្រទេសកម្ពុជាជួបគ្រោះកលយុទ្ធចំពោះការចំណាយក្នុងការផលិតភីជនដែលត្រូវបាននិពន្ធនៅប្រទេសជប៉ុននិងដឹកនាំរឿង ផលិតឡើងដោយស្នងដៃគុនខ្មែរទាំងអស់នេះក៏បានចូលរួមឧបត្ថម្ភគ្រប់ត្រដោយស្ម័គ្រចិត្តពីសមណៈសបរសជនមួយចំនួនដែលកំពុងបំពេញការងាររុកស៊ីក្នុងស្រុកដើម្បីបង្ហាញពីការគោរពស្រឡាញ់និងដឹងគុណចំពោះដំណ័យនៃសុខសន្តិភាពរបស់ប្រទេស ដែលមានមេដឹកនាំកម្ពុជាគ្រប់នេះបានរងមកដោយលំបាកនឹងត្រូវបានការពារយ៉ាងរឹងមាំនៅក្នុងពេលបច្ចុប្បន្នជាមួយនឹងការជឿជាក់ទៅលើអនាគតនៅការបន្តការរីកចម្រើនរបស់ប្រទេសមួយនេះហើយស្នាដៃខ្មែរដែលផលិតឡើងជាខ្សែភិយជនមួយនេះផងដែរគឺជាការឆ្លើយតបទៅនឹងការតាមសំណពរដែលឆ្លើលុះលុបពីនិនយមតាមដានស្ដាប់ការចាក់ផ្សាយតាមវីស៊ុនេះពេលកន្លងមកនេះនៅភ يات នីតិញ្ញាណដែលបានផលិតជាលខោនិយាយរឿងកូនប្រុសក្រមពលឺប្រច័ន្ទពេញបរមៃដោយខ្ញុំបាទវង្សសេចកវិជ្ជាកម្ពុជាសន្តិ from hon os retrieval marketing cambodia សុភ័ក្តិសុខភាពឧត្តមភាព infomix 3ມັນចាក់ມັນលាបມັນវះកាត់ក្រន់តាលីបណូ kara popyo body serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់ទឹកផ្លែឈើសុខភាពហោឈីជួយមើលថែសុខភាពលោកអ្នក